ជាបឋមរឿងខ្ញុំព្រះករុណាសូមក្រាបសុពះនមស្ការអតិដៃប្រជុំបីនៃព្រះត្រៃរតគឺមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាក៏ក្រែងដោយក្រៃលែងសូមក្រាបសុពះនមស្ការលោកម្ចាស់គ្រូទាំងពីរព្រះអង្គដែលលង់គង់នៅលើក្រែធម្មាសនៈដោយសេចក្តីគោរពអំពីរឿងខ្ញុំព្រះករុណាចម្រើនពរញោមម្ចាស់ដើមបុណ្យប្រុសស្រីទាំងអស់គ្រប់រូបញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកស្ដាប់ព្រះធម៌ទេសនាក្នុងវេលាឱកាសបុណ្យ100ថ្ងៃនេះអញ្ចឹងញាតិញោមរៀបចំអិរិយាបថស្ដាប់ព្រះធម៌ទេសនាទាំងអស់គ្នាសូមអនុមោទនីបពិតសប្បរោះក្មេងចាំងទាំងអស់សន្តានញាតិមិត្តយើងបានស្ដាប់មកហើយនៅព្រះប្រិតនៅមិនអង្គចិត្តគិតរងព្រះធម៌នឹងអរតនីព្រះអង្គទេសនាធម្មរងបវសំដែងអីលើមិនត្រូវឈូឆលើមាត់លើកនំរំខានគេអ្នកដែលមកស្ដាប់ក៏បីត្រង់ត្រាប់កុំនៅទំនេក្រែងទៅផ្ទះវិញស្ពាយងទោទេដល់ពេលបានដែរជាអត់រឹងមុខទួងមួយគាថាដែលលោទេសនាគួចងចាំទុកហើយព្រមប្រតិបត្តិកុំចាត់ស្មានស្មុកទើបអាចស្រណុកសុខមានអ្វីស្មើសំឡមជូព្រមទាំងកកឆាគ្រឿងប្រហើយនៅមិនតាន់ឆ្ងាញ់ទួដាក់ត្រេកឆ្អើរួងដែលប្រសើរគឺធម៌វិន័យមិនជ្រិញមិនឆ្អាប់មិនល្វីងមិនសាមិនជួចត់ប្រៃ
មិនផ្អូមមិនធុំហូបបានរាល់ថ្ងៃអោវត្តចន្ទស្រីថ្លៃលឹងដុំពេជ្រព្រះធម៌តាំងនៅបំបត្តិអាស្រូវអស់មួយរំពេចបើផ្ទៀងដោយល្អព្រមទាំងបំភ្លេចនឹងអាញ់កុំតិចនិវរណាំងពិតដូច្នេះញោមហើយសមាធិឲ្យហើយចង់ដំរងចិត្តដិតជាប់ក្នុងធម៌នៃព្រះវិចិត្រទើបគ្មានវិបត្តិអានិសង្ឃធម្មាសូមអនុមោទនីតាំងស្មារតីសូមប្រស្រីឈុំចចាតាំងចិត្តឲ្យជ្រះថ្លាស្ដាំទេសនាគ្រប់គ្រប់គ្នាវេលានិងសំគូខ្ញុំតាំងតួជួងព្រំមីចូលមកអរិន្ទនីព្រះធម្មីយកផលឡាបបិទ្ធព្រះគុណម្ចាស់សូមទ្រង់ត្រាស់ប្រទេសនាគ្រោះសំសន្តាឲ្យសុខាឈ្មោះណិបពីសូមអនុមោទនីអនុមោទនីស្ដាប់ព្រះធម៌ទេសនាអនុមោទនី
នមោទស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថុរតនតយស្សទូលព្រះបង្គំខ្ញុំបកណាមចាស់ទាំងពីរព្រះអង្គសូមលើកកំបងហត្ថានមស្ការគោរពរំលឹកនឹកសរសើរគុណចំពោះព្រះភគវន្តអរហន្តសម្មាសម្ពុទ្ធអង្គនោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគិរវៈជ្រះថ្លាដ៏ពុទ្ធពុទ្ធឧត្តមឧត្តមប្រសើរសម្រាប់ដល់ជីវិតសូមស្ការក្រាបថ្វាយបង្គំកណាប់គុណចាស់គ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសជាពិសេសសូមស្ការក្រាបថ្វាយបង្គំកណាប់គុណចាស់ព្រះអង្គព្រះធម្មកថាចារ្យលោកប្អូនចាស់មានប្រវត្តិមានវត្តមានគង់ប្រថាប់នាវេលាកាសគ្រានេះដល់ឡែកនេះវេលាឱកាសល្ងាចថ្ងៃនេះគឺស្ថិតក្នុងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃគេឋានរបស់អ្នកស្រីយងសុកច័ន្ទជាប្រធានស្ថិតនៅភូមិព្រែកថ្មីសង្កាត់ព្រែកថ្មីខណ្ឌច្បារអំពើរាជធានីភ្នំពេញបានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះបង់នៅរញ្ញៈលុយកាក់ប្រកាសនៅពេលវេលាដ៏មានតម្លៃដើម្បីប្រារព្ធនិងប្រព្រឹត្តធ្វើនៅកិច្ចកម្មវិធីបុណ្យគម្រប់ខួប100ថ្ងៃសង្កតាតក្កណានុប្រទានដើម្បីឧទ្ទិសដល់កងការមហាកុសលទាំងអស់នេះជូនទៅដល់បពការីជននៃលោកអ្នកមានគុណមានលោកបុត្រសុកហេងត្រូវជាឧត្តមស្វាមីលោកបុត្រសុកលៀបត្រូវជាប្អូនដែលបានអនិច្ចកម្មពីលោកនេះប្រកាន់ប្រាក់នៅក្មុកអស់រយៈកាលគម្រប់ខួប100ថ្ងៃនឹងថ្ងៃនេះរីឯម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យមានអ្នកស្រីយ៉ងសុកច័ន្ទត្រូវជាឧត្តមភរិយាកុមារីហេងថាវីត្រូវជាកូនកុមារាហេងដូហ៊ីនត្រូវជាកូនព្រមទាំងបងប្អូនកូនចៅញាតិមិត្តជិតខាងទាំងអស់ញាតិញោមប្រុសស្រីទាំងអស់បានដឹងដំណឹងឮនឹងជាគ្រប់គ្នាហើយថាថ្ងៃនេះមានអ្នកស្រីយងសុកច័ន្ទជាប្រធានរួមជាមួយនឹងបុត្រធីតាប្រុសស្រីបងប្អូនកូនចៅទាំងចិត្តទាំងឆ្ងាយទាំងអស់បានប្រពន្ធនិងប្រព្រឹត្តធ្វើនៅកិច្ចកម្មវិធីបុណ្យមួយដែលយើងឲ្យឈ្មោះហៅថាពិធីបុណ្យសង្កតាតក្កណានុប្រទានទិសដៅសំខាន់រួមតែមួយគឺគោលបំណងសំខាន់ដើម្បីឧទ្ទិសដល់កងការមហាកុសលទាំងអស់នេះជូនទៅដល់បពការីជននៃលោកអ្នកមានគុណរបស់យើងដែលលោកបានអនិច្ចកម្មពីលោកនេះទៅកាន់ប្រាក់លោកខាងមុខទៅហើយបាទហើយព្យាយាមយកចិត្តទុកដាក់ចំណាយពេលវេលាក្នុងដំណើរជីវិតដ៏ខ្លីរបស់យើងនេះដើម្បីបានសន្សំនៅសេចក្តីល្អដើម្បីបានចម្រើននៅសេចក្តីល្អអ្នកដែលយើងធ្វើបុណ្យឲ្យថ្ងៃនេះលោកឃ្លាតទៅហើយអ្នកដែលស្លាប់ទៅហើយมันអាចសន្សំសេចក្តីល្អมันអាចសន្សំធម៌ជាកុសលធម៌ជាអកុសលចម្រើនក្នុងសន្តានចិត្តបានទៀតទេណាអញ្ចឹងអ្នកដែលទៅហើយនៅឡើយតែយើងអ្នកនៅរស់នេះដែលត្រូវជាបងជាប្អូនជាកូនជាចៅជាសាច់ជាញាតិជាមិត្តជាអ្នកជិតខាងដែលយើងត្រូវខំប្រឹងសន្សំគុណដល់តម្លៃនៃសេចក្តីល្អត្រូវខំប្រឹងចម្រើននៅសេចក្តីល្អព្រោះពេលវេលានៃដំណើរជីវិតរបស់យើងនេះខ្លីចឹងហើយយើងត្រូវតែទីពឹងសេចក្តីល្អណាត្រូវតែខំប្រឹងចម្រើននៅសេចក្តីល្អបងណាព្រោះអាយុរបស់យើងសប្តាហ៍ថ្ងៃនេះមិនជាវែងប្រមាណទេក្រោយពីព្រះអង្គបរិនិព្វានមកហើយនឹងអាយុខៃរបស់សត្វលោកនឹងចេះតែថយទៅរហូតដល់សពថ្ងៃនេះពុទ្ធសាសនាអតិកន្តានិនៅកន្លងមកបាន2560ឆ្នាំអាយុសពថ្ងៃនេះនៅសល់តែ70ទេបើចិត្តជាងបន្តិចទេណាចិត្តបន្តិចចិត្តប្រមាណថ្ងៃទេណា
ចឹងអ្នកដែលរស់បានអាយុ80 90នឹងសិតតអ្នកចម្រើនដោយវិយវុធោការចម្រើនដោយវ័យហើយចាក់ដោយអាយុហើយណាប៉ុន្តែតែយើងដែលជាកូនចៅប្រុសស្រីកើតជំនាន់ក្រោយនេះបែបមិនបាន70ដល់អាយុខៃផងទេណារាល់ថ្ងៃនេះយ៉ាងច្រើនណាស់តែ40 40ជាង50អីនឹងត្អូនគ្រប់តែគ្នាតិចឈូនេះតិចឈូនោះតិចចុកនេះតិចចុកនោះតិចប្រមាក់តិចបេះដូងតិចកាពះតិចទៀតទឹកតិចថ្លើមតិចពោះវៀនតិចកាពះមែនទេយីពោតាមមកជួបគ្នាអត់ដែលសួរអីរឿងពីសួរឈឺទេរាល់ថ្ងៃនេះអញ្ចឹងបានលោកប្អូនចាស់មុននឹងរតនីព្រំលោកចាប់ក្បាលមីក្រូភ្លាមសួរយាយឈឺសុខសប្បាយយាយអត់ឃើញទេមកពីសัตว์លោកយើងភាកច្រើនគឺម្នាក់ប្រឈមមុខប្រជុំចុះដោយជំងឺណាបើមិនឈឺនេះឈឺនោះគ្រប់សពអញ្ចឹងបានព្រះលោកសំដែងថាជីវិតនឹងជាទុក្ខណាការកើតមកនឹងសត្វទៅប្រជុំទៅដោយទុក្ខគ្រាន់តែថាសត្វលោកទាំងអស់មោហៈអវិជ្ជាលោភៈនឹងវាបាំងមុខច្រើនទៅយើងអត់មើលឃើញដំណើរជីវិតអត់មើលឃើញជាតិការកើតនឹងជាទុក្ខទេណាមោហៈអវិជ្ជាលោភៈតណ្ហាគឺសក្តិប្រាថ្នាកាន់តែចម្រើនឡើងចំពោះសត្វលោកធ្វើឲ្យបាត់បង់លែងឲ្យសត្វលោកមើលឃើញជាតិជារៀបជាតិមរណៈលែងឲ្យសត្វលោកមើលឃើញអរិយសច្ចៈទុក្ខសច្ចសមុទ្ទសច្ចនិរោធសច្ចមគ្គសច្ចលែងឃើញផ្លូវទៅកាន់ទីរលត់ទុក្ខពិចារណាអត់ឃើញសំបីតែសភាវៈសត្វលោកទាំងអស់ប្រជុំទៅដោយទុក្ខក៏យើងអត់ដែលមើលឃើញតែខ្លួនយើងរាល់ថ្ងៃប្រជុំទៅដោយទុក្ខផងយើងរាល់ថ្ងៃប្រជុំទៅដោយទុក្ខម្នាក់ដែលយើងសើចញញឹមសប្បាយក្អាក់ក្អាយរីករាយជួបបងជួបប្អូនជួបកូនជួបចៅណាអធិស្ឋៃមកយាយបងណាហ្នឹងហើយប្របីហើយបានដឹកនាំគេឲ្យចូលរួមចំណែកប៉ុន្តែຕົកម្ដុំសិនញោមបងណាຕົកម្ដុំអធិស្ឋៃណាហ្នឹងហើយសុំអធិស្ឋៃຕົកសិនចុះណាយើងស្រាប់ធေါ်សិនព្រោះពេលវេលារបស់យើងមិនជាវែងទេណាអញ្ចឹងយើងមកណាកុំឲ្យដូចផ្លែចន្ទីណាយាយប្រយ័ត្នដូចផ្លែចន្ទីណែអ្នកដែលគេស្រាប់នេះគេទៅអស់នៅដែលយើងអ្នកដើរប្របួលគេនេះទៅមិនទាន់នៅតលន្តិននោះហ្នឹងណែអញ្ចឹងខំប្រឹងធ្វើម៉េចយើងយកចិត្តទុកដាក់ពួកបន់ហ្នឹងវាមិនចម្រើននឹងនឹងការដែលយើងលះធនធានទ្រព្យសម្បត្តិទាំងអស់នេះទេបន់នេះវាចម្រើននៅនឹងសេចក្តីល្អផ្លូវកាយវាចាចិត្តរបស់យើងនេះនៅពេលណាដែលយើងបានស្រាប់ពធដោយសេចក្តីគោរពដូចបន់ថ្ងៃហ្នឹងអញ្ចឹងហ៎បុណ្យនឹងវាសម្រាប់បុណ្យកុសលបានបុណ្យឬមិនបានបុណ្យវាសម្រាប់នៅត្រង់ការគោរពណាតើយើងគោរពដោយសេចក្តីត្រង់ស្មោះក្នុងបុណ្យនឹងបានកម្រិតប៉ុណ្ណាយើងត្រេកអរជ្រះថ្លាក្នុងបុណ្យនឹងកម្រិតប៉ុណ្ណាមិនអាស្រ័យលើទំហំរូបរាងបុណ្យដែលយើងប្រពធ្វើឡើងបុណ្យនឹងធំក៏ដោយមិនធំក៏ដោយអឹកអធិកដាក់អកក៏ដងក៏ដោយដាក់មិនដាក់អកក៏ដងក៏ដោយដាក់ធំបាក់ក៏ដោយមិនដាក់ធំបាក់ក៏ដោយដាក់កុនក៏ដោយលខោនក៏ដោយយីកេក៏ដោយមិនសំខាន់រឿងអស់នឹងទេសំខាន់លើការបង្កើតបន់ហើយតើយើងជ្រះថ្លាក្នុងបន់នឹងកម្រិតប៉ុណ្ណាយើងមានសេចក្តីគោរពក្នុងបន់នឹងប៉ុណ្ណាជ្រះថ្លាតិចបានបន់តិចជ្រះថ្លាច្រើនបានបន់ច្រើនគោរពក្នុងបន់នឹងតិចបានបន់ក៏តិចគោរពក្នុងសេចក្តីល្អនឹងច្រើនបានបន់ក៏វាច្រើនណ៎ហ្នឹងអញ្ចឹងតដកគិរវៈមួយចេញគឺបន់កុសលហ្នឹងមិនសូវចម្រើនកើតមានទេចឹងបានជារាល់កម្មវិធីបន់ញោមអាចារ្យគាត់ឲ្យតមុនធ្វើកម្មវិធីគោរពបាត់មាសកាដាក់ក្បាលមីក្រូហៅម្ចាស់បន់មករៀបសំសិលដាក់ក្បាលមីក្រូហៅម្ចាស់បន់មករៀបរាប់បាត់ដាក់ក្បាលមីក្រូហៅម្ចាស់បន់មករៀបប្រគេនដាក់ក្បាលមីក្រូហៅម្ចាស់បន់មកហើយចុះម្ចាស់បន់ណាមិនបាសំខាន់ម៉េះថាមកពីយើងបង្កើតបន់ហ្នឹងដើម្បីបន់កុសលហើយដើម្បីឲ្យបានបន់កុសលបើតើយើងមកគោរពបំពេញសេចក្តីល្អហ្នឹងដោយខ្លួនយើងតែយើងលះទៅជាទៀនទៅហើយនោះហៅថាសក្កែចាំងទៀននឹងតិតិ
លះទៀននឹងវាតលយើងលះដោយសេចក្តីគោរពសហັດថាងទៀនណាំងតេតេឲ្យនឹងវាតលគោរពឲ្យឲ្យតលដៃទៀតឃើញទេនឹងអង្គលះបំពេញទៀនដែលវាតលគោរពផងវាតលយើងធ្វើដោយផ្ទាល់ខ្លួនយើងផងណាហើយបើយើងបង្កើតប៉ុនហើយយើងអត់ចេះគោរពប៉ុនយើងអត់បានមកបំពេញសេចក្តីល្អយើងអត់បានមកគោរពដោយផ្ទាល់ខ្លួនយើងអត់បានមកប្រគេនអត់បានមករាប់បាតអត់បានមកសំសិលអត់បានមកស្ដាប់លោកដោយខ្លួនយើងប៉ុនកុសលហ្នឹងក៏វាមិនសូវបានច្រើនអាហ្នឹងអញ្ចឹងណាហើយញោមម្ចាស់យាយតាម៉ែម៉ែអ្នកមកស្ដាប់ធម៌នេះគាត់មកដើម្បីប៉ុនកុសលខ្លួនគាត់ដែរមែនទេយាយអូយើងមកដើម្បីប៉ុនកុសលខ្លួនយើងបងណាអត់មានមកដើម្បីចែកប៉ុនឲ្យម្ចាស់ប៉ុនទេបងណាគាត់មកដើម្បីខ្លួនគាត់ប៉ុនកុសលរបស់គាត់ញ៉ាញោមម្ចាស់ប៉ុនអញ្ជើញគាត់មកមែនបងណាប៉ាន់បើយើងអត់មកគោរពសេចក្តីល្អនឹងដោយខ្លួនយើងប៉ុនកុសលហ្នឹងក៏មិនសូវបានច្រើនឧទាហរណ៍ងាយយល់ថាយើងណ៎ហៅភ្ញៀវញាតិមិត្តចិត្តខាងមកប្រពន្ធដួសបាយមកហៅយើងមកយើងគ្រាន់តែមកអង្គុយឬក៏អ្នកដួសបាយខ្លួនឯងហ្នឹងគ្រាន់តែដួសប៉ុន្តែអត់ដួសបាយនឹងដាក់ក្នុងមាត់អត់ពិសាលេបចូលក៏វាអត់ឆ្អែតតើណ៎ណ៎យ៉ាងណាយើងបង្កើតប៉ុនហើយវាតោះតែយើងមកបំពេញសេចក្តីល្អហ្នឹងដោយខ្លួនយើងដោយតល់ដៃយើងយើងមកគោរពដោយខ្លួនយើងតើទៅប៉ុនកុសលហ្នឹងវាចម្រើនតតាំងហើយដែលអាត្មាបញ្ជាក់ចង់មាត់ខាងដើមថាតាគាត់មកញោមអាចារ្យមកមកដើម្បីដាក់នំយាយតាមកមកដើម្បីបន់កុសលបងណាដល់របស់ខ្លួនគាត់ដែរពេលខ្លះគាត់អត់បាននឹកឃើញចែកបន់ឲ្យយើងគ្រប់គ្នាទេបងពីព្រោះព្រះលោកសំដែងហេតុផលហេតុផលអ្នកសន្សំហេតុអ្ហ្មិចផលអញ្ចឹងអញ្ចឹងយាយសន្សំហេតុសក្តិល្អមកគោរពបន់បានបន់តែយាយអត់មានឲ្យយើងបានទេបងបណ្ឌបត្តានុមោទនីមយៈណាបន់នឹងវាសម្រេចដោយការអនុមោទនីត្រេកអរដែរប៉ុន្តែពេលខ្លះសំបីតការត្រេកអរអនុមោទនីនឹងមិននឹងបានជ្រះថ្លាក្នុងចិត្តផងឥឡូវទៅរវល់រឿងនេះរឿងនោះគ្រប់សពបែបយ៉ាងបលិពោតជាមួយរឿងនេះរឿងនោះគ្រប់សពបែបយ៉ាងទៅនាំមកចិត្តរបស់យើងសៅមងអាការសៅមងចិត្តនឹងហើយជាអកុសលអកុសលនឹងហើយជាបាបអាបាបនឹងហើយដែលជាហេតុញ៉ាំងយើងឲ្យធ្លាក់ចុះក្នុងអបាយឃើញទេនៅវិបាកដែលបាក់គ្នាអញ្ចឹងវាតលយើងមកបំពេញសេចក្តីល្អដល់ខ្លួនយើងបានបន់កុសលនឹងវាបានណាវាតលយើងមកគោរពមកបំពេញសេចក្តីល្អចម្រើនសេចក្តីល្អហើយត្រង់ត្រាប់យកចិត្តទុកដាក់ញុំណាដែលអាត្មាបញ្ជាក់ថាបន់កុសលនឹងវាមិនសម្រេចលើយើងធ្វើបន់ធំឬមិនសម្រេចលើយើងធ្វើបន់តូចលាក់បង់លុយច្រើនឬលុយតិចអត់ទេបន់កុសលនេះវាសម្រេចនៅត្រង់ចិត្តរបស់យើងនេះបដោតដោយសេចក្តីជ្រះថ្លាយើងគោរពដោយសេចក្តីត្រង់ស្មោះអ្នកពុទ្ធគិរវៈធម្មគិរវៈសង្ឃគិរវៈនឹងយើងគោរពដោយសេចក្តីត្រង់ថ្លោះក្នុងប្រតនត្រ័យទាំង3នឹងបន់កុសលសម្រេចគ្រប់គណៈចិត្តទាំងអស់ណាគ្រប់គណៈចិត្តទាំងអស់អានឹងអញ្ចឹងអាត្មាផ្ដើមបន្តិចខាងដើមប្រហែលជា15នាទីបើប៉ុណ្ណឹងចប់ហើយប្រគេនវរៈនេះទៅនឹងបងប្អូនចាស់បងណាប្រទៀនបធតាមទឹកបតីអធិស្ឋានចង់លើកពីអីក៏បានណានឹងអាសារវ័នក៏បានឡំលាវក៏បានម៉ារីសុនក៏បានណាអោឥឡូវយើងស្ដាប់រឿងយើងនេះលោកប្អូនអរតនីព្រំខាងដើមលោកថាម៉េចព្រោះហ្នឹងញោមស្ដាប់ទៅមានអត្តន័យព្រោះគួរយើងយកចិត្តទុកដាក់ស្ដាប់យកជាគតិក្នុងការហាត់ពុតលត់ដំអប់រំខ្លួនរបស់យើងក្នុងដំណើរជីវិតរបស់យើងនេះគ្រាន់តែព្រំមិនតិចខាងដើមប៉ុណ្ណឹងយើងអាចយកមកពិចារណាក្នុងដំណើរជីវិតរបស់យើងបានលោកបញ្ជាក់ខាងដើមថាយើងមកបំពេញបុណ្យសន្សំកុសលនេះសំសុខសំសេរីសួស្ដីសំមង្គលសំបុណ្យសំកុសលណាសុំឲ្យបានសេចក្តីសុខស្ងប់តោះស្ងប់ឯណាមករោងបន់អញ្ចឹងអូដល់កខ្សែអាត់ហ្នឹងដឹងយកទៅណាទេអូណានឹងប្រាប់ផងញោមហ្នឹងឲ្យគាត់អង្គុយនៅក្បែរបែរហ្នឹងប៉ុន្តែចាស់ចាស់នៅក្បែរបែរហ្នឹងដឹកនាំគាត់ទៅលេងឆ្ងាយតិចចឹងដល់គាត់ណាហ្នឹងណាប៉ិនមិនដេញគាត់ទៅឆ្ងាយទេគាត់នៅនឹងថ្ងៃហ្នឹងស្ដាប់ម្បានថ្ងៃក្រោយគាត់ឃើញចាស់ចាស់ស្ដាប់គាត់ចេះស្គាល់របៀបគាត់ណាលោកលើកឡើងខាងដើមបញ្ជាក់ពីរឿងណាអឺផ្លេចបាត់ហើយហ្នឹងនិយាយអេវ៉ាផងណា
ណាថាអើយើងចង់បានសេចក្តីសុខណាស់ម្នាក់ប្រាថ្នាសេចក្តីសុខមកវត្តថ្វាយអង្គព្រះសម្ពះប្រសងនឹងដើម្បីសេចក្តីសុខសុំសុខសុំសេរីសួស្រីសុំសេចក្តីសុខស្ងប់បងមកវត្តថ្វាយអង្គព្រះទៅសុំសេចក្តីសុខស្ងប់ដល់ទៅដល់ផ្ទះវិញបចៅកូនបចៅចៅបចៅមន់បចៅទាបចៅញាតិបចៅមិត្តណាហើយទៅរកសេចក្តីស្ងប់ឯណាបើមាត់យើងនឹងមិនតាន់ស្ងប់ផងអាមាត់នៅវត្តនេះតែសុំសុខបងដល់ចេញពីវត្តចេញពីមុខលោកទៅណាទៅក្តៅក្ហាយអាហ្នឹងវាអត់មានសេចក្តីសុខពីព្រោះតោស័កនឹងហើយជាសត្រូវនឹងសេចក្តីសុខសេចក្តីក្តៅក្ហាយនឹងហើយជាសត្រូវនឹងសេចក្តីសុខកាលណាមានតោស័កចិត្តកើតរសេចក្តីសុខអត់ឃើញទេហើយសុខនឹងមិនមែនអត់ឃើញតែបច្ចុប្បន្ននេះទេអនាគតខាងមុខនឹងក៏រសេចក្តីសុខនឹងអត់ឃើញដែរពីព្រោះតោស័កចិត្តនឹងនាំឲ្យសត្វធ្លាក់ចុះក្នុងនរកណាមោហៈនឹងនាំឲ្យសត្វវង្វេងកើតជាតិរិឆាលោភៈនឹងនាំឲ្យសត្វកើតជាបែកឃើញទេណាបច្ចុប្បន្ននឹងក៏រសេចក្តីសុខមិនឃើញអនាគតជាតិជាតិខាងមុខនោះក៏រសេចក្តីសុខអំឃើញហើយមែនយាយយាយស្រាប់ពធទេសនានៅមុខលោកចឹងថាយាយចង់បានសុខទេតែចង់បងហើយបើចង់បានសុខឈប់ខឹងឯនៅរាល់ថ្ងៃហ្នឹងថាឈប់ហើយលោកគ្រូឈប់ហើយបងតដល់ផ្ទះវិញកូនគេប៉ាវរឿងភៀកមកចាំមករឿងឯងចូលចិត្តចាំតួឯងហ្នឹងពុកតែមើលអញ្ញឹមមើលអញ្ញឹមស្រាប់តួកាចេញមកកញ្ញៃសក់តួឯងអីឈរជង្គង់ច្រត់ដៃអញអូយអញចាំមីនងវាមកពីណាអញស្រឡាញ់តួឯងឯងយូរហើយតាមសួរឆ្លុះជាមួយតួតុកទៀតមែនទេណាបើរកសុខអង្គើមកពីអីមកពីយើងក៏អត់បានហាត់ពុទ្ធលុតដំចិត្តអត់បានយកធម៌មកពិចារណាមកហាត់ពុទ្ធលុតដំខ្លួនយើងម្ល៉េះហើយរកសេចក្តីសុខនឹងអត់ឃើញទេណាហើយលោកបច្ចៈទៀតណាបច្ចៈទៀតណាថារស់សំឡោដែលញោមពិសារាល់ថ្ងៃនេះក៏កោក៏ដោយបហើក៏ដោយលុកក៏ដោយណាថ្ងៃសំឡោមជូបងប្រហុកតិចតិចក៏ដោយដាក់ត្រីចោលតិចតិចក៏ដោយមជូស្លឹកអំពិលក៏ដោយអីនិយាយថ្មនឹងទុកដូចអាម៉េចហ្នឹងញោមបងណាហ្នឹងណាដាក់ស្លឹកអំពិលតិចទៅលាយជាមួយនឹងណែផលិតតិចតិចផលិតដាក់ស្លឹកអំពិលហើយលាយជាមួយត្រីស្អើហ្នឹងអូអត់ទាស់ញោមស្រួលអាម៉េចទេបងណាហ្នឹងណាយាយទៅក្រៃលោកថ្ងៃក្រោយបានមួយចានបងណាប៉ុន្តែយាយនៅនេះមិនដែលបានយកទៅប្រគេនលោកបានមួយចានផងទេមែនយាយគាត់ឲ្យបើថាមុនលោកទេមិនដែលមុនមកអាម៉ោងឆានកើតទេមុនណាម៉ោងឆានអត់កើតបងណានឹងហើយឌីកុនអើយបួសហើយយូឌីកុនកំសាក់ណាស់ប៉ុន្តែមួយឆ្នាំដែលយកចង្ហាន់ទៅប្រគេនលោកមួយស្រាប់ហ្នឹងឯងឌីកុនកំសាក់ឥឡូវនិយាយរឿងយើងឃើញទេលោកបច្ចៈថារកដែលឆ្ងាញ់បំផុតនៅក្នុងលោកនេះដែលយើងជាប់ចម្ពាក់ខុសពីគ្នាអ្នកខ្លះថាបហើនឹងឆ្ងាញ់ណាស់សម្រាប់ខ្ញុំកណាអ្នកខ្លះថាមជូនឹងឆ្ងាញ់ណាស់សម្រាប់ខ្ញុំកណាណាអ្នកខ្លះថារបស់នេះឆ្ងាញ់ណាស់របស់នោះឆ្ងាញ់ណាស់អ្នកណាស់ឆាគ្រឿងចឹងទៅអ្នកខ្លះថាស្ងោចឹងទៅអ្នកខ្លះថាសឡក់ចឹងទៅអ្នកខ្លះថាកកោចឹងទៅអ្នកខ្លះថាលុកចឹងទៅណាឆ្ងាញ់រៀងខ្លួនក៏ប៉ុន្តែសរុបរួមអត្តន័យសេចក្តីមកវិញរបស់ដែលយើងជាប់ចម្ពាក់ហើយឆ្ងាញ់នៅក្នុងលោកនេះរបស់ទាំងអស់នោះទោះបីជាមានឲ្យជារស់ឆ្ងាញ់យ៉ាងណាក៏ដោយទោះបីជាមានតម្លៃថ្លៃក៏ដោយថោកក៏ដោយរបស់ទាំងនោះឲ្យជារស់ទាំងនោះមិនប្រសើរស្មើនឹងរស់អីមិញលោកសោកខាងដើមអត់ស្មើនឹងរស់អីរស់បឋមសព្វតិណੰធម្មតិណੰជានិតិសព្វរៈសੰធម្មរស់សោជានិតិធម្មអបមាណោព្រះធរនេះកាត់ថ្លៃបានប្រមាណអត់ត្រូវទៀនអ្វីមិនប្រសើរស្មើនឹងធម្មទៀនរស់អ្វីមិនប្រសើរស្មើនឹងធម្មរស់ឃើញទេណារស់អីឲ្យស្មើនឹងធម្មរស់នេះក៏អត់មានរស់ព្រះធរនេះអត់ចេះជូចេះប្រៃចេះល្វីងចេះចប់អីទេបាទណាកាលណាយើងស្ដាប់ទៅគឺក្អោបក្អោបរហូតតិចរហូតណាយើងបានស្ដាប់ហើយយល់យកទៅបប្រតិបត្តិទៅនាំឲ្យចម្រើន
ណាក្នុងដំណើរជីវិតរបស់យើងនេះនាំឲ្យមានសេចក្តីសុខស្ងប់ណាដោយសារយើងបានស្ដាប់យល់ដឹងក្នុងព្រះធម៌ណាបដិបត្តិហាត់ពុតលុតដំអប់រំខ្លួនរបស់យើងបានល្អសេចក្តីសុខកើតឃើញទេណាហ្នឹងអាហ្នឹងចឹងអាហ្នឹងចឹងចឹងប៉ុណ្ណឹងចុះមិនបជាវែងឆ្ងាយទេ15នាទីសុំប្រគេនព្រះរៈនេះទៅលោកប្អូនចាស់ណាដោយសារយឺតបន្តិចផងអាត្មាឡៃជាប់ប្រជុំនៅសាលាគុណនោះប្រជុំគណៈសង្ឃនាយកមន្ត្រីសង្ឃគ្រប់អនុគុណគ្រប់ខណ្ឌទាំងអស់ហ្នឹងមកជួបប្រជុំគ្នាជាមួយព្រះអង្គគ្រូព្រះមេគុណនិងបច្ចាអធិការប្រជុំគ្នាពីរឿងសាសនាដល់បន្តិចអញ្ចឹងទៅសុំគេចេញមកមុនផងណាវិលអញ្ចឹងបានជាអត់ស្រួលខ្លួនទេផងហើយទម្លាប់សម្ដីហ្នឹងវាមិនសូវប្រុសអញ្ចឹងណាញោមក៏ឲ្យញោមចាយកុំប្រកាន់លោកមកតែប៉ុណ្ណឹងហើយទម្លាប់អ្នកស្គាល់បានស្គាល់ហើយវាមិនសូវស្រួលផងហើយនេះបើសុខភាពវាមិនសូវស្រួលផងវិលតាំងពីព្រឹកទៅថ្មនេះហើយមិនទាន់បានដាក់មិនដែលបានដាក់ខ្លួនទេញោមមួយថ្ងៃមួយថ្ងៃណាហើយចេញពីហ្នឹងទៅឡៃជាប់នៅច្បារអំពៅយើងនេះដែរក៏ក្បែរវត្តច្បារអំពៅនោះជាមួយមាលាអូណាចឹងប៉ុណ្ណឹងចុះខ្ញុំប្រកាសអាត្មាចម្រើនប៉ុណ្ណឹងប្រគេនព្រះរៈនេះទៅលោកប្អូនចាស់ប្រទានតាមព្រះអធិស្ស្រ័យចង់លើកពីអ្វីក៏បានឲ្យញាតិញោមម្ចាស់ដើមបុណ្យគាត់កើតចិត្តជ្រះថ្លាក្នុងបុណ្យកុសលរបស់គាត់ផងសូមអរតនីនិមន្តសូមអនុមោទនីនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមលើកកំបងអញ្ជលីទាំងពីរនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង៣ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសពសពកាលអិតោបរង្គធម្មទេសនាំទេសេសាមិលំដាប់ដំណរបន្តអំពីការរៀបរាប់បន្តអំពីបែបបទនមស្ការនេះតទៅតាសវៈចនាំងអហង្គសទ្វាភន្តេមហាធេរៈបពិតព្រះមហាថាដែលចម្រើនបានលើឲ្យសូសៀងស្នៀងពវាចាទៅតាមចាត់ចែងទៅតាមជួរប្រគុណជាអម្ចាស់ដែលជាព្រះមហាថាអ្នកសួរឯទូលព្រះបង្គំខ្ញុំប្រកករណានេះអ្នកឆ្លើយហើយក៏បានលើមកឲ្យសំណួរក៏ដូចជាពធដែលបានសំដែងរួចមកឲ្យចំពោះសាធុជនញោមញាតប្រុសស្រីពុទ្ធបរិស័ទទាំងអស់ដែលមានអព្យាស្រ័យក្នុងការទទួលយកនៅការស្ដាប់នៃអត្តរសនៃព្រះសទ្ធម្មវិសេសទេសនាក្នុងឱកាសពេលនេះខ្ញុំព្រះករុណាមុននឹងលើកយកនៅព្រះធម៌ទេសនាមកសម្ដែងប្រគេនចែកជូនដល់ញោមញាតនៅក្នុងវេលាឱកាសពេលនេះជាកិច្ចខាងដើមសូមធ្វើសេចក្តីខន្តីអំពីសំណាក់ព្រះគុណជាអម្ចាស់ដែលជាព្រះមហាថែបងរួមទាំងព្រះករុណាព្រះគុណជាម្ចាស់ដែលគង់កំឡុងក្នុងទីនេះក៏ដូចជាប្រជាពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់គ្រប់គ្នាដែលបានចូលរួមតាមភូមិនិគមជនបទច្រកលហោបរិយរដ្ឋរាជធានីជាទីប្រជុំជនដែលមានឱកាសនិងអព្យាស្រ័យក្នុងការតាមដានយកនៅការស្ដាប់នៃអត្តរសនៃព្រះសទ្ធម្មវិសេសទេសនានេះកាលបើការសម្ដែងរបស់អាត្មាសម្ដែងទៅនោះជួនជាមានពាក្យពេះពេះប្រទះដោយនៅសេចក្តីខ្វះខាតបត់បាតអក្ករវាចកធាតបច្ច័យឬក៏បាលីណាមួយជាពាក្យសម្ដីខ្លាំងមានតិចលិចលើស្មើក្រោមពុំសមពុំលមមទៅតាមអព្យាស្រ័យនិស័យចិត្តថ្លើមរបស់ព
ព្រះករុណាព្រះគុណជាអម្ចាស់និងញោមញាតិនោះសូមខន្តីបណៃអភ័យអត់ទោសផងដែរពីព្រោះបុរាណពាក្យខ្មែរយើងលើកឡើងថាតម្រៃជើង4នៅតែជើង4តែគង់មានភ្លាត់អ្នកប្រាជ្ញាស្ទាត់នៅតែចេះស្ទាត់តែគង់មានភ្លេចហើយចឹងអាត្មានេះមិនមែនតម្រៃទេគឺមនុស្សអុចមនុស្សនឹងជើង2ទៅទៀតហើយក៏មិនមែនអ្នកប្រាជ្ញាដែរគឺភិក្ខុសង្ឃធម្មតាតែប៉ុណ្ណោះហើយចឹងនឹងសំដែងទៅតាមសតិបញ្ញាស្មារតីដែលចេះចាំមកបើយើងគិតមើលទៅថាសំបីត្រីដែលហែកក្នុងទឹកក៏នៅមានថ្ងៃជាប់ម៉ោងសัตว์ទុំលើប្រកងក៏គង់មានព្រៀនបហាសំដែងពាក្យពេចន៍នៃព្រះធម៌ទេសនាខុសត្រូវយ៉ាងណាមេត្តាអភ័យទោសប៉ុន្តែគេថាកំហុសដែលធ្វើខុសរាល់ថ្ងៃគង់តែមានថ្ងៃត្រូវឡានបើកលើផ្លូវគង់មានថ្ងៃក្លាប់ស្នេហាស្មោះស្ម័គ្រគង់មានថ្ងៃឈឺចាប់មនុស្សរស់គង់ស្លាប់ចាប់ភពជាថ្មីសំដែងជាសំដីលែងអីនឹងមានខុសគោខ្លោះចំោះលែងអីនឹងដាច់ស៊ីស្រូវហើយអញ្ចឹងអាត្មាមកទេសនានេះក៏មិនអាចតម្រូវត្រូវទៅតាមទឹកចិត្តហឫទ័យនៃប្រគុណម្ចាស់និងញោមញាតឲ្យបាន 100% បានដែរម្យ៉ាងមួយវិញទៀតបើតាមកលេចមើលទៅគ្មានស្គាល់ញោមញាតណាម្នាក់សោះហើយអញ្ចឹងកាត់មកពីឆ្ងាយមកដល់ទីនេះមិនដឹងជាពឹងទៅលើអីបើអត់ស្គាល់គេអញ្ចឹងនោះហើយអញ្ចឹងបើពឹងទៅលើចំណេះខ្លួនឯងក្រែងលោកមិនត្រូវបើពឹងលើយាយតាទៅវាដូចជាមិនសូវសមបើពឹងលើពូមីងអ៊ំអ៊ំក្នុងចិត្តនេះវាចេះតែកោតក្រែងបើពឹងលើក្មេងក្មេងក្រែងលោកមិនច្បាស់ហើយអញ្ចឹងមានតែពឹងលើប្រគុណម្ចាស់ដែលជាព្រះមហាថែពូកែទាំងប្រាជ្ញាភ្លឺថ្លាទាំងចំណេះចេះក៏ច្រើនចម្រើនភាសាបួសក៏បានយូរហើយបីដកក្នុងទូក៏រៀនចប់អញ្ចឹងហើយបើខ្ញុំបករណាមិនប៉ិនប្រសពក្នុងការដោះស្រាយសម្រាយជាសេចក្តីលៃជាចម្លើយឆ្លើយតបនឹងសំណួរបើមានខុសជួននឹងបធម៌មិនល្អនឹងពាក្យសម្ដីនឹងសូមឲ្យប្រគុណម្ចាស់នឹងមេត្តាជួយលោកលៃដើម្បីបំពេញន័យឲ្យលោកតាលោកយាយបានស្ដាប់ឆាប់យល់ឈប់ឆ្ងល់ផងទៅចុះអញ្ចឹងសូមចម្រើនពរនិងសូមប្រគេនពរជាខាងដើមម្ចាស់ឥឡូវញោមញាតសាធុជនសប្បុរសប្រុសស្រីទាំងឡាយបានស្ដាប់អំពីប្រធរៈដីកាក្នុងការសម្ដែងប្រធម៌របស់ព្រះមហាថេរដែលបានលើកឡើងពីខាងដើមហើយអំពីបញ្ហាជីវិតដែលមានការប្រព្រឹត្តរស់នៅបច្ចុប្បន្ននេះជាហេតុមិនទៀងចូលទៅនៅក្នុងអនិច្ចលក្ខណៈធម៌អនិច្ចំទុក្ខំអនត្តាជីវិតនឹងកើតមកមិនទៀងហើយមិនទៀងហើយមិនដឹងថាថ្ងៃណានឹងយើងនឹងមរណកាលទៅវិញម្លោះហើយតែងតែមានសេចក្តីទុក្ខសពបែបយ៉ាងដូច្នេះហើយមានតែការបំពេញនៅសេចក្តីល្អពូលគឺបុណ្យកុសលទៅប៉ុណ្ណោះទុកសម្រាប់ខ្លួននៅក្នុងបរលោកនឹងឯងសម្រាប់ស៊ីចាយផងដែរហើយអញ្ចឹងខ្ញុំប្រកាសករណានិងសម្ដែងអំពីកម្មវិធីបុណ្យដែលញោមញាតពុទ្ធបរិស័ទប្រុសស្រីទាំងឡាយបានលើកឡើងក្នុងឱកាសពេលនេះគឺបុណ្យគម្រប់ខួប100ថ្ងៃដែលយើងមានធ្វើនៅក្នុងព្រះពុទ្ធសាសនាយើងនេះជារបៀបតកេណានុបទានដោយព្រះមហាថេរលោកបានលើកឡើងថាគោលបំណងសំខាន់បំផុតថ្ងៃនេះចង់ឲ្យមគ្គផលអានសង្ឃនឹងសង្គ្រោះចំពោះលោកឪពុកអ្នកម្ដាយយើងដែលបានមរណកាលអំពីលោកនេះទៅកាន់លោកខាងមុខអីចឹងយើងសង្គ្រោះគាត់កាលបើបដិសន្ធិវិញ្ញាណខន្ធរបស់គាត់ទៅចាប់កំណើតកើតនៅកន្លែងមិនល្អមានតែបុណ្យមានតែកុសលប៉ុណ្ណោះទើបអាចទៅជួយយិតយងស្ទួយវិញ្ញាណខន្ធគាត់មកចាប់កំណើតកើតនៅ
ៅកន្លែងសុខកន្លែងសួគ៌សំតាមគោលបំណងផងប្រាថ្នាវិញផងដែរហើយចឹងហើយញោមញាតថ្ងៃនេះចង់សង្គ្រោះចង់ជួយលោកឪពុកអ្នកម្ដាយប៉ុន្តែយើងសង្គ្រោះខ្លួនឯងផងដែរបានគេថាកាលបើយើងធ្វើបុណ្យនីមួយនីមួយនឹងចាំបាច់បំផុតគឺលោកអ្នកម្ចាស់ដើមទានប្រធានដើមបុណ្យនេះចូលរួមក្នុងការស្ដាប់ពធរនឹងដើម្បីការយល់ហើយយល់ហើយយើងយកទៅបដិបត្តិទៅតាមធរដែលព្រះអង្គលោកទ្រង់ត្រាស់សម្ដែងថ្លែងទុកមកកើតនៅអានសង្ឃមគ្គផលបុណ្យកុសលទាំងខ្លួនយើងសម្រាប់ឧទ្ទិសនៅចំណែកនៃបុណ្យកុសលនេះជូនដល់អ្នកស្លាប់នឹងបានផងដែរអញ្ចឹងពេលនេះញោមញាតទាំងឡាយនឹងចូលរួមស្ដាប់ពធរទាំងអស់គ្រប់គ្នាហើយមានទាំងក្មេងមានទាំងចាស់អញ្ចឹងញោមញាតល្អប្របីណាស់ជួនកាលកលែងខ្លះបើតាមការសម្ដែងពធរអាត្មាដើរសម្ដែងពធរនឹងមិនសូវមានក្មេងក្មេងចូលរួមស្ដាប់ពធរប្រមាណទេច្រើនតែមានចាស់ចាស់ប៉ុន្តែថ្ងៃនេះឃើញតែក្មេងក៏ចូលរួមស្ដាប់ពធរចាស់ក៏ចូលរួមស្ដាប់ពធរដែរហើយឃើញតែជាសេចក្តីល្អដែលយើងបានបំពេញទាំងអស់គ្រប់គ្នាកុំឲ្យពាក្យមួយនោះគេលើកឡើងថាកលោះកមុំច្រើនតែនាំគ្នាយំព្រោះរឿងស្នេហាកលែងណាបានបន់ដូចជាស្ដាប់លោកសូតមុនសំដែងធម៌ទេសនាមិនសូវជ្រះថ្លាចង់ស្ដាប់ប្រមាណទេប៉ុន្តែបើរឿងបាបបាសកាអូខេមិនបាច់ហើយទេក៏នាំគ្នាចូលដែរតើនេះឬវប្បធម៌ប្រពៃណីខ្មែរដែលចាស់ចាស់ខំថែតាំងពីបុរាណប៉ុន្តែបើអាត្មាសំដែងថាអញ្ចឹងទៅគេថាហេឥឡូវគេមានការ៉ាអូខេគេមានបាសគេត្រូវតែរាំត្រូវតែច្រៀងអញ្ចឹងហើយប៉ុន្តែថាអើបើរាំក៏រាំទៅមិនបានបង្ករឿងអាស្រូវឆ្លោះកាប់ចាក់គ្នាបង្កើតរឿងខ្លួនឯងសោះឲ្យម៉ែឪវេទនាតើនៅត្រង់ណាឈ្មោះថាកូនល្អហើយអញ្ចឹងបើយើងបានចូលរួមស្ដាប់ពធរទៅយល់យកទៅបដិបត្តិបានកើតឡើងជាកូនល្អហើយបានបន់បានអានសង្ឃតាមនឹងផងដែរម្យ៉ាងមួយវិញទៀតនោះញោមញាតចាស់ចាស់នឹងក៏អញ្ចឹងដែរកុំឲ្យដូចពាក្យលោកសំដែងថាសពថ្ងៃសបូរណាស់តែចាស់ណងនោះហើយចាស់ណងនឹងប្រែតែចង់ណាស់ហើយអញ្ចឹងសពថ្ងៃសបូរណាស់តែចាស់ណងចាស់មិនត្រាប់ត្រង់តាមពធរចាស់តសក់តែចិត្តនៅញ័រចាស់នេះមិនល្អចូលទៅទៀមស្រាបាការ៉ាអូខេទៅបដងចាស់អីដែរហើយអញ្ចឹងតលចាស់នឹងចូលចិត្តស្ដាប់ពធរផងដែរណាញោមណាព្រោះការស្ដាប់ពធរនេះបានបុណ្យបានអានសង្ឃច្រើនណាស់ដោយព្រះមហាថៃលោកលើកឡើងពីខាងដើមឲ្យរស់អវ័យស្មើនឹងរស់ពធរនេះមិនមានទេសัพពទាននឹងធម្មទាននឹងជានិតិទានដតីផ្សេងក្រៅអំពីពធរនេះមិនមានទេតាំងពីចំនួនពុទ្ធកាលមកដល់បច្ចុប្បន្ននេះរោបុគ្គលឯណាម្នាក់ដែលបានសម្រេចធម៌ដោយសារហូបបាយអត់មានទេរោណាម្នាក់ដែលបានសម្រេចធម៌ដោយសារចាយទ្រព្យសម្បត្តិដោយសារការធ្វើទានក៏មិនមានដែរគឺសម្រេចមកអំពីការស្ដាប់និងយកទៅបដិបត្តិទាំងអស់ហើយចឹងសំខាន់បំផុតនឹងគឺការស្ដាប់ពធរនេះទៅហើយចឹងបានញោមញាតទាំងឡាយនឹងចូលរួមស្ដាប់ពធរនេះជាកិរិយាល្អប្របីទូរស័ព្ទតេកើតនឹងតលទៅចូលកាតបើលក់ដូរចង់ចំណេញតលកុំឲ្យខាតបើចង់កើតទៅទីឋានសួគ៌ដែលជាកន្លែងស្អាតតលសង្វាតស្ដាប់ពធរនេះទៅហើយចឹងញោមញាតថ្ងៃនេះចូលរួមស្ដាប់ពធរនឹងច្រើនកកកអត់មានសេចក្តីស្ងាត់នឹងផងដែរឥឡូវចូលមកដល់កិច្ចកម្មវិធីបុណ្យដែលញោមញាតលើកឡើងក្នុងឱកាសពេលនេះបើតាមព្រះពុទ្ធសាសនាលោកសំដែងថា
បុណ្យហ្នឹងគឺជាបុណ្យតេកេណានុបទានសម្រាប់ឧទ្ទិសមគ្គផលជូនទៅដល់បុព្វការីជនរបស់យើងបើយើងប្រែអំពីអត្ថន័យនៃពាក្យតេកេណានុបទាននេះប្រែថាតាមបំពេញតាមឧទ្ទិសហើយចឹងថ្ងៃនេះយើងបានបំពេញបុណ្យកុសលហើយបានឧទ្ទិសបុណ្យកុសលហ្នឹងជូនដល់បុព្វការីជនរបស់យើងមួយចំណែកផងដែរហើយតើបុណ្យអានសង្ឃដែលយើងត្រូវធ្វើនេះតើធ្វើយ៉ាងណាទើបអាចសម្រេចមគ្គផលទៅដល់ក្រុមញាតិយើងបានហើយចឹងខ្ញុំប្រកាសករណាអាត្មាភាពនឹងលើកយកនៃអង្គតកេណានុបទាននេះមករង្គាយសេចក្តីជូនប្រកាសករណាប្រគុណជាអម្ចាស់និងញោមញាតិបានជាទីសន្តាប់ដូចតទៅចំពោះពាក្យតតកេណានុបទានដែលបានប្រែជាខាងដើមបើឲ្យងាយយល់ស្ដាប់ជាងនឹងតទៅទៀតមានន័យសេចក្តីថាជាវេទិកាមួយសម្រាប់ប្រមូលអានសង្ឃឧទ្ទិសជូនទៅដល់អ្នកស្លាប់តែយើងត្រូវឧទ្ទិសកិច្ចនៃការឧទ្ទិសនោះមាន3យ៉ាងណាញោមណាហើយចឹងលោកអ្នកម្ចាស់ដើមទានប្រធានដើមបុណ្យនឹងត្រូវស្ដាប់ឲ្យបានកុំឲ្យធ្វើបុណ្យអស់1,000 2,000 ដុល្លាររួចអស់4 5លានប៉ុន្តែអានសង្ឃមគ្គផលនឹងมันបានដល់ម៉ែយើងมันបានដល់ឪយើងសោះហើយចឹងយើងត្រូវធ្វើទៅនៅក្នុងអង្គនៃកិច្ចតកេណានុបទានផងដែរតកេណានុបទានដែលអាចសម្រេចមគ្គផលដល់ក្រុមញាតិបានទី1ញោមគឺសីលសម្បទាទេតេឬសីលវាទានាងទេតេតកេណីយសម្បទាមានន័យថាតលទានរបស់ញោមញាតិដែលបានធ្វើនឹងចំពោះអ្នកមានសិលទើបជាហេតុមួយអាចសម្រេចមគ្គផលដល់អ្នកស្លាប់បានអីចឹងញោមញាតិដឹងហើយអ្នកណាអ្នកមានសិលខ្លះភិក្ខុសង្ឃអង្គសមណៈលោកអមចារ្យលោកយាយលោកតាសាធុជនដែលបានចូលរួមទាំងអស់អ្នករសាសិលអ្នកកាន់សិលអ្នកទទួលយកនៅសិលមរសានេះអាចប្រគេនលោកអាចជូនគាត់ទៅជាហេតុនាំឲ្យកើតបុណ្យកើតអានសង្ឃទាំងអស់អីចឹងនេះជាកិច្ចទី1ដោយលោកសំដែងនៅក្នុងធម៌នោះថាសង្ឃមហេសុបតតិតាជាទានដែលតម្កល់នៅល្អហើយក្នុងសង្ឃទីករតង្ហេតាយស្ថានសោឧបកបតេតកេណានុបទានេះនឹងអាចចូលសម្រេចទៅតាមឋានរបស់ក្រុមញាតិដែលបានចាប់កំណើតកើតនោះហើយចឹងប្រសិនបើញោមធ្វើចំពោះអ្នកមានសិលហើយទានរបស់ញោមសេចក្តីជ្រះថ្លារបស់ញោមអានសង្ឃដែលញោមបានបំពេញហើយរមែងហូរទៅកាន់ក្រុមញាតិរបស់ញោមដែលបានទៅចាប់កំណើតកើតនៅកន្លែងណានីមួយនោះឯងហើយចឹងនេះជាកិច្ចទី1ដែលញោមញាតិទាំងឡាយត្រូវបំពេញធ្វើឯកិច្ចទី2លោកសំដែងថាទាយិកាណังឧទ្ទិសសេនាមានន័យថាអ្នកណាអ្នកឧទ្ទិសនឹងគឺទាយុខ្លួនឯងផ្ទាល់អ្នកបានបរិច្ចាគច្រាក់ចាយចំណាយទ្រព្យសម្បត្តិធនធានតាំងពីបាយមកវែកស្ដាច់មកគួរទឹកសុទ្ធកលាស់យកគ្រូចពីផ្លែតប៉ែមកដុំនំមកចណិតមកលូមកស្លឹកទឹកមកតឡោកនឹងអ្នកដែលមានសេចក្តីជ្រះថ្លាទាំងអស់នឹងហើយអ្នកឧទ្ទិសជូនដល់បុព្វការីជនរបស់ខ្លួននោះហើយចឹងទាំងម្ចាស់ដើមទានប្រធានដើមបុណ្យទាំងញោមញាតិយាយតាដែលបានចូលរួមនឹងត្រូវតាំងចិត្តចេតនាឧទ្ទិសនៅចំណាយនៃសេចក្តីជ្រះថ្លារបស់យើងនឹងជូនដល់អ្នកស្លាប់អានឹងទើបអាចទទួលបាននេះកិច្ចទី2ណាញោមណាឯកិច្ចទី3លោកសំដែងថាបេតានាំងអនុមោទនេនៈមានន័យសេចក្តីថាបុគ្គលអ្នកស្លាប់នោះបើកើតត្រឹមតែបរិយតតោបជីវិតប្រែតមានកម្មល្មមស្រាលនឹងអាចទទួលផលបានគេមកអនុមោទនាជាមួយនឹងយើងប៉ុន្តែយើងមើលគេមិនឃើញពីព្រោះជាអតិសមានកាយមានកាយមិនពិតប្រាកដហើយចឹងបើក្រុមញាតិរបស់យើងមកចាប់កំណើតកើតនៅបរិយតតោបជីវិតប្រែតនេះអាចមកទទួលអនុមោទនាបានប៉ុន្តែបើធ្ងន់លើសនឹងទៅលោកអាចារ្យដឹកនាំទេវីអី
មនីជាទេវតាយ៉ាងកាញ់ច្រូចទឹកចុងក្រោយនោះហើយអញ្ចឹងគេប្តឹងដល់ពពួកទេវតាមានតែទេវតាទេអាចដឹងថាម៉ែយើងឲ្យយើងទៅចាប់កំណើតកើតនៅកន្លែងណានោះហើយអញ្ចឹងទេទេវតាហ្នឹងគេដឹងអញ្ចឹងហើយពំនាំដំណឹងសេចក្តីល្អនេះជូនទៅដល់មេត្តាបិតាមេត្តាបិតាយើងគ្រាន់តែលើកដៃអនុមោទនាសាធុប៉ុណ្ណោះញោមអាចរួចរំដោះកម្ពីចាប់កំណើតកើតមកកន្លែងសុខកន្លែងសួគ៌បានហើយអញ្ចឹងអង្គនៃកិច្ចតកេណានុប្បទាននេះតលតែបំពេញទៅតាមអង្គទាំង3យ៉ាងនេះទើបមគ្គផលនឹងអាចសម្រេចក្រមញាតសំតាមគោលបំណងផងប្រាថ្នាដែលញោមបានលើកឡើងក្នុងវេលាគ្រាឱកាសពេលនេះអុចបាញ់ញោមមិនជឿទេញោមធ្លាប់ស្ដាប់ហើយជុំបិណ្ឌអីសពបែបយ៉ាងភិក្ខុសង្ឃទាំងឡាយតែងតែនិទានរឿងញាតរបស់ព្រះបាទពំបិសានោះព្រះបាទពំបិសាមុនដំបូងអាងខ្លួនឯងជាស្ដាច់ធ្វើបុណ្យនឹងមិនបានចូលប្រគេនចូលលទឹះទេខ្លួនឯងពីយប់យល់សពដល់ទៅទូសួរព្រះព្រះថាក្រមញាតរបស់ព្រះអង្គនឹងហើយអត់អាហារអស់ច្រើនជាតិមកហើយអញ្ចឹងព្រះអង្គធ្វើឲ្យទៅឯនោះលឺសូរអញ្ចឹងបបបាក់ម្លឹងឥឡូវមាសចេញយកចេញពីឃ្លាំងទៅធ្វើបុណ្យឲ្យទៅកុំឲ្យលំបាកកុំឲ្យឃ្លានអញ្ចឹងតទៅទៀតដល់ឲ្យយកមកព្រះបាទពំបិសាខ្លួនឯងមានបានចូលប្រគេនចូលលទឹះឯណាអុយឯនោះទទួលមិនបានយប់ឡើងនៅតែមកយំដាក់ទៅជាអញ្ចឹងទៀតបានទទួលសួរព្រះម្ដងទៀតព្រះអង្គលោកសំដាយថានឹងឲ្យមកពីព្រះអង្គមិនបានចូលប្រគេនចូលលទឹះបានរៀបចំចាត់ចែងធ្វើបុណ្យនឹងម្ដងទៀតហើយអញ្ចឹងអទិសមគ្គផលនឹងសម្រេចមគ្គផលទៅញោមអញ្ចឹងខាងនេះកុំឲ្យទោះបីថាអាងខ្លួនឯងជាអ្នកមានទ្រព្យសម្បត្តិមានយសមានស័ក្តិមានឋានៈទូនាទីប៉ុណ្ណាពេលដែលមកធ្វើនឹងមិនចូលរួមស្ដាប់មិនចូលរួមប្រគេនចូលរួមអទិសទេអានសង្ឃមគ្គផលនេះក៏មិនបានដល់ក្រុមញាតដែលបានស្លាប់ទៅនឹងផងដែរអញ្ចឹងកិច្ចទាំង3យ៉ាងនេះកុំឲ្យខានអីសោះបើញោមបានធ្វើឲ្យក៏រមែងសម្រេចមគ្គផលទៅដល់ក្រុមញាតមួយយ៉ាងមួយវិញទៀតរឿងតកេណានុប្បទាននេះសុំបញ្ជាក់ឲ្យចេះផងដែរកុំឲ្យញោមញាតនឹងជួនកាលយល់ច្រឡំថារបស់ដែលប្រគេនលោកទាំងប្រមាណនឹងហោះទៅដល់ម៉ែយើងហោះទៅដល់ឪយើងអីចឹងជួនកាលទៅញោមតែប្រគេនកកោលោកហោះទៅម៉ែយើងកកោអីចឹងដែរហើយហើយបើប្រគេនសឡមជូលោកសង្ស័យហោះទៅដល់ម៉ែយើងមជូអីចឹងដែរហើយអីចឹងជួនកាលញោមញាតមួយចំនួនយល់ច្រឡំអីចឹងក៏មានដែរបានអាត្មាធ្លាប់ទៅអង្គុយលេងជាមួយនឹងប្រគ្រូចៅអធិការដែលលោកមានវ័យចាស់ជរាមួយអង្គនោះហើយអង្គុយពិភាក្សាធម៌អាចជាមួយលោកទៅមានយាយម្នាក់គាត់មកប្រគេនចង្ហាន់លោកដល់មកប្រគេនចង្ហាន់លោកអាត្មានឹងក៏កេះលោកគ្រូគេមកប្រគេនចង្ហាន់មកស្រាអញ្ចឹងលោកគ្រូនិមន្តទទួលទៅដល់ឲ្យលោកឃើញមុខយាយនឹងហើយលោកក៏កវីប្រកាសរួចអាត្មាចេះតែឆ្ងល់រួចមិនបានកវីប្រកាសបើបានបាយមកស្រាឲ្យវាមិនគ្រាន់រួចវាមិនប្របាក់ធ្វើខ្លួនព្រះអង្គឯងអញ្ចឹងបានទូសួរលោកទៅលោកថាមុខយាយនឹងមកបើមិនមកជូកសាំងបុកក៏ប្រហុកខ្ចប់ដែរមិនដែលឃើញដូរមុខមហូបឯងឃើញតែមុខមហូបនឹងតែរហូតអុយអាត្មានឹងវាចេះនឹកឆ្ងល់ថាយាយនឹងគាត់ក្រលំបាកតោកយ៉ាវេទនាមិនក៏មិនដែលដូរមុខមហូបសោះឯចេះនោះហើយអញ្ចឹងពេលគាត់ប្រគេនប្រសងហើយនោះអាត្មានឹងក៏សួរគាត់ថាយាយសប្តាហ៍ថ្ងៃនឹងមានកូនប្រមាណអ្នកដែរគាត់ថាកណ្ណាមាន3នាក់ហើយចុះកូនគេធ្វើការអីខ្លះអាបងគេវាធ្វើដុកទ័រនៅម្ពិញនោះលោកចៅ
ហើយអាបតបនឹងវាធ្វើគ្រូបង្រៀននៅក្បែរផ្ទះនេះហើយអាប្អូននឹងវារៀនបរិញ្ញាបងបងវាកំពុងទៅជួយរាល់ថ្ងៃនឹងនោះហើយអាត្មានលឹកឃើញឮសូរអញ្ចឹងថាងាប់ហើយកូនចៅសត្វតែមានសត្វតែបានដែរឲ្យចុះយាយមកវត្តមិនក៏មិនដែរដូរមុខមកហូបរហូតដល់ព្រះគ្រូចៅអធិការនឹងចំណាំមុខយាយទៅហើយឲ្យទៅមករាល់ដងបើមិនមកជូកសាំងបុកក៏ប្រហុកខ្ចប់នឹងដែរអីចឹងអាមិនបានយាយមិនដែរដូរមុខមកហូបអីចេះបានគាត់ប្រាប់មកអាត្មាវិញថាលោកចៅឯងកាលពីតាកណានៅរស់គាត់ចូលចិត្តអានឹងឯងអីចឹងបានកណាអត់ដែលដូរឯងខ្លាចខុសចិត្តតាកណាអីចឹងកណាយកមកប្រគិនលោកនឹងសម្រេចមគ្គផលដល់តាកណាម្ល៉េះឲ្យកណាឧទ្ទិសមគ្គផលនឹងដល់តាកណាឲ្យគាត់បានប្រហុកបានកសាំងបុកនឹងដល់គាត់ឲ្យត្រូវចិត្តគាត់ដែរលោកចៅអីចឹងញោមគ្នាគាត់យល់ច្រឡំថាប្រគិនលោកស្អីអានឹងហោះទៅដល់អ្នកស្លាប់នឹងអីចឹងតាមពិតមិនមែនទេវាជារបស់ទឹកវាជាអាហារទឹកទាំងអស់មួយយ៉ាងមួយវិញទៀតធ្លាប់ទៅបុណ្យបច្ច័យ4គេមួយនោះអញ្ចឹងដែរអត់ជាតកេណានុប្រទៀនផងដែរសឡគេនោះ3មុខមានខនោះ1មុខអុចមានស្ងោ1មុខហើយនឹងញោមនោះ1មុខអុចអាត្មានឹងចូលចិត្តឆាន់ខព្រោះវាផ្អែមផ្អែមវាមានកម្លាំងដល់អញ្ចឹងទេឆាន់ខនឹងទៅញោមមកខអង្គេផ្អែមឆ្ងាញ់ល្មមស្រាប់តែលោកខយាយនឹងទៅប្រាយលប់អុចមិនដឹងជាដាក់អំបិលនឹងប្រមាណគីឡូហើយទេអាត្មានឹកឃើញតែសង្ស័យគេចុងភៅនឹងគេដាក់អំបិលលើទេដឹងនឹកឃើញតែកញ្លោបានស្ងោដល់ឲ្យលោកស្ងោទៅវាសាផ្លែមតទៅទៀតឯណោះអញ្ចឹងនឹកឃើញអាមួយប្រាយអុចអាមួយនោះអុចស្រាប់តែសាផ្លែមមិនដាក់អំបិលលើផ្លេចដាក់អំបិលអើកញ្លោបានញោមមួយដែរដល់ឡលោកញោមទៅញោមឲ្យរត់ទៅសាបតទៅទៀតហើយអាត្មាចេះតែឆ្ងល់ឲ្យចេះសឡគេថ្ងៃនេះអាម៉េចអីចេះហៅម្ចាស់ដើមទៀនប្រធានដើមបុណ្យមកសួរហ្នឹងគេខ្សឹបដាក់ទៅជាអាត្មាថាដាច់គុណណាញ់ការពីប្តីកណានៅរស់ហ្នឹងគាត់កើតជំងឺទឹកនោមផ្អែមដាច់គុណហើយអញ្ចឹងបើសិនជាខហ្នឹងកណាដាក់ផ្អែមតទៅទៀតទៅអញ្ចឹងប្តីកណាមិនជំងឺទឹកនោមផ្អែមឯណោះទៀតហើយអញ្ចឹងបានកណាដាក់ប្រាយឲ្យនឹងសាបអញ្ចឹងនោះដាច់គុណអុយអាត្មាក៏នឹកឃើញចុះយាយតាកំពុងនៅលើតុកនឹងរសជាតិអញ្ចឹងដូចគ្នាមែនក៏អីគាត់ថាអត់ទេគេថាណាប្រគិនលោកអានឹងបានដល់អ្នកស្លាប់អញ្ចឹងកណាកំងចុងភៅសម្រាប់ទៅលោកឯអានឹងនោះអីអញ្ចឹងដាច់គុណនិមន្តឆានឲ្យបានច្រើនដាច់គុណអុយមានឆានកើតឯណាញោមបប្រាយដូចអំបិលអញ្ចឹងនោះអានឹងមកពីអីញោមមកពីគាត់នឹងយល់ច្រឡំរឿងតកេណានុប្រទៀននឹងកាលណាបើធ្វើអីដល់ក្រុមញាតិរបស់យើងនឹងវាទៅអញ្ចឹងវិញតាមពិតទៅវាជាអាហារទឹកបាត់ទាំងអស់វាជាសេចក្តីជ្រះថ្លាអានសង្ឃនឹងទោះបីញោមឬក៏ថាក្រុមញាតិរបស់ញោមដែលបានស្លាប់ទៅនោះគាត់ចង់អីរមែងបានសម្រេចនឹងហើយអញ្ចឹងមិនមែនតែយើងធ្វើកកោទៅគាត់បានកកោធ្វើបហើទៅគាត់បានបហើទេពីព្រោះវាជាអាហារទិព្វហើយអញ្ចឹងញោមញាតិពុទ្ធបរិស័ទទាំងឡាយនឹងកុំឲ្យយល់ច្រឡំរឿងតកេណានុប្រទានត្រង់កន្លែងនឹងឲ្យសោះអាចបីញោមបានធ្វើទៅដោយអង្គនៃតកេណានុប្រទាន3យ៉ាងនឹងត្រឹមត្រូវទៅតាមពុទ្ធវិន័យហើយនោះអានសង្ឃមគ្គផលនេះក៏រមែងសម្រាប់ដល់ក្រុមញាតិទៅតាមសេចក្តីប៉ងបំណងប៉ងប្រាថ្នារបស់ញោមញាតិដែលជាម្ចាស់ដើមទៀនប្រធានដើមបុណ្យនិងរមែងបានសម្រាប់ជាប្រយោជន៍3យ៉ាងដល់លោកអ្នកម្ចាស់ដើមទៀនប្រធានដើមបុណ្យនិងយាយតាមិនខានឡើយតតធម្មកតបយោជនៈប្រយោជន៍បច្ចុប្បន្ននេះទេវតាមនុស្សមនីទាំងឡាយក៏គេមើលឃើញតែកូនចៅគេដឹងគុណមេត្តាបិតាគេទោះបីស្លាប់ទៅ100ថ្ងៃហើយនៅតែតាមបំពេញធ្វើបុណ្យឧទ្ទិសជូនតែឲ្យអញ្ចឹងអ្នកចិត្តខា
ាងពុំផងលបងជាមួយនឹងគេអាណិតគេស្រឡាញ់ទេវតាក៏អាណិតស្រឡាញ់យើងដែរឯមួយទៀតនោះហៅថាសម្បរាយកថាបយោជនៈប្រយោជន៍ទៅបរៈលោកទៅនោះអបាយភូមិទាំងឡាយនោះក៏បាត់លែងឲ្យញោមញាតិទៅចាប់កំណើតកើតតែកលែងសុខកលែងសួរហិចបើកើតមកជាមនុស្សតែងតែមានយសៈឋានៈទូននទីសម្បត្តិធនធានគ្រប់គ្រាន់ទៅតាមសេចក្តីជ្រះថ្លានិងធនធានដែលយើងបានជ្រះថ្លាធ្វើបុណ្យនោះឯងឯមួយទៀតបរមត្ថប្រយោជន៍ទៅអនាគតទីបំផុតនៃជាតិទៅក៏រមែងនឹងបានសម្រេចនៅធរជាន់ខ្ពស់ពោលគឺព្រះបរមសុខពោលគឺព្រះនិព្វានជាដើមឡើងទៅនោះក៏ញោមញាតិនឹងមានឧបនិស្ស័យមានបច្ច័យសម្រាប់រួចចាកសេចក្តីទុក្ខដោយអានុភាពដោយកម្លាំងនៃសេចក្តីជ្រះថ្លាដែលញោមញាតិទាំងឡាយបានបំពេញក្នុងវេលាគ្រាអាកាសពេលនេះជាដើមឡើងទៅនោះណេះញោមកិច្ចតកេណានុពទានដែលញោមបានធ្វើជូនដល់មេត្តាបិតាប៉ុណ្ណេះខ្ញុំប្រកករណានឹកឃើញថាมันសំដែងបែបបត់វែងឆ្ងាយទលំទលាយអីតទៅទៀតទេពីព្រោះអាត្មានឹងក៏អត់សូវស្រួលខ្លួនប្រមាណដែរអូចព្រះមហាថៃនឹងក៏លោកមិនសូវស្រួលប្រកាយណាមួយជាប់ភារកិច្ចសំដែងពធនៅចិត្តច្បាមអំពៅតទៅទៀតអូចបាទអាត្មានឹងចេះតែប៉ោចប៉ោចទៅនឹងកែងលោកមិនទាន់ដល់ពេលវេលាម៉ោងចប់ឯនោះគេតេមកនោះញោមញាតពុទ្ធបរិស័ទទាំងឡាយនាំមានសេចក្តីអន់ចិត្តចំពោះបុណ្យកុសលនឹងតទៅទៀតអីចឹងមិនសំដែងវែងឆ្ងាយទលំទលាយទេនឹងកំណត់បញ្ចប់តែប៉ុណ្ណេះអីចឹងមានសេចក្តីលើលោះខ្វះខាតយ៉ាងណានោះសូមព្រះមហាតែបងនិមន្តជួយបំពេញចាយជូនដល់ញោមញាតយាយតាបានជាទីសន្តាប់បន្តទៀតចុះកណាសូមរតនានិមន្តជ្រាបទេឡើងញាប់រហូតដល់ចុចចាក់វិញហើយញោមមិនមែនចុចថតទេដល់ហើយព្រោះណាស់ញោមមិនបាច់បន្ថែមអីទៀតទេបើសិនជាញាតញោមចេះស្ដាប់ហើយយើងពិចារណាគឺទលំទលាយណាស់ក្នុងកម្មវិធីបុណ្យរបស់យើងមិញនេះគឺយើងអាចយល់និងដឹងថាតើយើងត្រូវប្ររពនឹងប្រព្រឹត្តធ្វើកិច្ចអីខ្លះដើម្បីឲ្យបានបុណ្យបានកុសលនោះដល់បព្វការីជនរបស់យើងដែលព្រះអង្គលោកបានបញ្ជាក់ខាងដើមហើយណាញាតញោមបានស្ដាប់ខាងដើមហើយត្រូវផ្ញើជាមួយលោកអ្នកមានសិលត្រូវឧទ្ទិសបុណ្យឧទ្ទិសកុសលត្រូវមកបំពេញទានដោយផ្ទាល់ខ្លួនឯងជាដើមលក្ខនឹងលក្ខណាហើយបុណ្យកុសលនឹងវាសម្រេចផលយ៉ាងណាយ៉ាងណានោះដោយលោកអូនចាស់បានបញ្ជាក់ខាងដើមហើយញាតញោមស្ដាប់ហើយយកជាគតិក្នុងការពិចារណាហាក់ពុទ្ធលោកដំអប់រំខ្លួនយើងក្នុងដំណើរជីវិតនេះដើម្បីឆ្ពោះទៅរកសេចក្តីសុខសេចក្តីចម្រើនទៅអនាគតជាតិក្តីបច្ចុប្បន្ននេះក្តីណាដើម្បីឲ្យបានសម្រេចពធជន់ខ្ពស់នឹងវាតលយើងសន្សំឧបនិស្ស័យពីក្រោមនឹងទៅណាតិចទៅមិនអាចយើងចង់ទៅណាបរមត្ថភ្លាមឲ្យយើងបានទៅភ្លាមអត់ទេណាវាតលយើងសន្សំឧបនិស្ស័យតិចម្ដងដូចយើងត្រង់ទឹកអញ្ចឹងទឹកភ្លៀងនោះវាហូរធ្លាក់ចុះម្ដងតិចទៅយូរទៅបានវាពេញពីងយ៉ាងណាការសន្សំសេចក្តីល្អនោះក៏យើងត្រូវចម្រើនពីតិចទៅចឹងដូចគ្នាណាហ្នឹងហើយហើយបនកុសលនោះគឺវាសម្រាប់ប្រតិឋានមកចាប់អារម្មណ៍ត្រង់ថាដូចលោកអូនចាស់បច្ចៈចឹងញាតញោមច្រើននិយលអញ្ចឹងថាបនកុសលធ្វើអីបានហ្នឹងដាក់អីទៅបានហ្នឹងអញ្ចឹងអ្នកដែលស្លាប់ទៅគាត់ចូលចិត្តអីដាក់ហ្នឹងឲ្យគាត់ហ្នឹងតែបានរបស់ហ្នឹងទៅណាតែបនកុសលហ្នឹងវាសម្រាប់មកវិញគឺផលហ្នឹងគឺវាល្អណាបើអាហារហ្នឹងវាជាអាហារទឹកបើសម្លៀកបំពាក់ហ្នឹងក៏ជាសម្លៀកបំពាក់ដែលជាទឹកតែប៉ុន្តែអ្នកអាចទទួលផលទៅបាននឹងមានតែប្រែតប្រមាណពួកនឹងទេតែ3ពួកទេមាននិជាមតនិកៈប្រែតដែលលោកអូនលើកឡើងខាងដើមប្រកតោបជីវិកាប្រែតជាដើមលក្ខនឹងលក្ខណាអ្នកដែលធ្ងន់ជាងនឹងទៅទៀតទៅបុណ្យកុសលនឹងវាអត់សម្រេចផលទេហើយកាលណាបុណ្យកុសលនឹងវាអត់សម្រេចផលញោមសួរទៅតបបុណ្យនឹងវាអត់បានដល់អ្នកស្លាប់ផងបុណ្យនឹងវាទៅឯណាតែអត់ទៅឯណាទេបានមកយើងគ្រប់គ្នាអ្នកនៅរស់រៀនមានជីវិតនេះ
ឧទាហរណ៍តាយាយផ្ញើលុយមួយលានទៅឲ្យម្ដាយនៅបាត់ដំបងប៉ុន្តែបើម្ដាយអត់ទទួលលុយហ្នឹងវាមកត្រឡប់មកយើងវិញអ្នកយកទៅហ្នឹងវាយកត្រឡប់មកយើងវិញយ៉ាងណាមិញបុណ្យកុសលដែលយើងធ្វើទៅអ្នកដែលស្លាប់ទៅហើយនោះមិនទទួលដឹងឮត្រេកអរអនុមោទនាបុណ្យក៏បុណ្យហ្នឹងវានៅតែសម្រាប់មកដល់ខ្លួនយើងចឹងដែរចឹងហើយយើងត្រូវខំប្រឹងចម្រើនសេចក្តីល្អណាគុណធម៌គឺសេចក្តីល្អបុណ្យកុសលដែលយើងបានសាបព្រោះបណ្ដោះហើយបានសន្សំហើយបានចម្រើនហើយបានធ្វើហើយបានបដិបត្តិផ្អល់ត្រូវហើយបុណ្យកុសលនោះមិនបានបាត់បង់ទេយ៉ាងណាបាបអកុសលក៏ដូចគ្នាដែរកាលណាយើងបានសាបព្រោះហើយយើងបានបណ្ដោះហើយបានធ្វើហើយបាបអកុសលនោះក៏អត់បាត់បង់ដូចគ្នាបើមិនតិដ្ឋធម្មកថាប្រយោជន៍បច្ចុប្បន្ននេះកម្មនឹងមិនតាន់ឲ្យផលក៏សម្បរាយកថាប្រយោជន៍ជាអ្នកប្រយោជន៍នៅពេលខាងមុខហ្នឹងអនាគតជាតិជាតិមួយទៀតនោះក៏វាត្រូវតែឲ្យផលអញ្ចឹងទាំងអាក្រក់ទាំងល្អមិនបាត់បង់ទេណាយើងត្រូវកោតខ្លាចមានសតិណាស្មារតីពិចារណារលឹកខ្លួនយើងសតិសម្បជញ្ញៈនឹងយើងរលឹកដល់ខ្លួនហិរិអោតបៈឲ្យចេះក្រែងបាបខ្លាចនៅទៅធ្វើបាបតែជាដើមខំប្រឹងប្រព្រឹត្តព្រហ្មចរិយធម៌គ្រប់គ្នាដើម្បីសេចក្តីសុខសេចក្តីចម្រើនទាំងបច្ចុប្បន្ននេះរហូតដល់អនាគតជាតិណាញាតិញោមសូមអនុមោទនានឹងស្រណំព្រំយំព្រំអង្ក្តីសង្ឃឹមទឹកភ្នែកជ្រែកភ័ង្ខ្លប់ញញឹមទុកអត់អ្វីតែមកពេលនេះមកដងព្រំមិញវិហារឫធរទាំងបួនគិតថាមួមមួនអាញ់ចំឡងកូនស្ងួនឲ្យផុតក្តីមួមងដល់ត្រៃសងផងអើយលងមរណាឥឡូវមិនបានអើយដូចការគិតព្រំឈរអណិតបុតសង្សារឃើញកូនធ្លាក់ខ្លួនគួអង្គនិចាបងក៏បញ្ហាងើយក្នុងជីវិតឆ្លងលបែងបោបៀគ្នាគូកអនវងលបែងបាបនងប់ងងឹតងងល់វល់ពងក្នុងគំនិតប្រព្រឹត្តទុញចរិតណៃអត់ពិចារណាកូនក្លាយជាមនុស្សអើយ
តសង្គមត្រង់ម្ដាយក្ដៅងុំក្រំខ្លោចផ្សាដោយភ្នំសង្កត់លើអរាខ្មាំងញាតតាំងកាងើយក្នុងភូមិស្រុកទួងជាយ៉ាងណាងើយក៏ដោយក្តីម្ដាយក្នុងលោកីឥតរើសមុខប្រាថ្នាឲ្យកូនបានក្តីសុខរួញផុតចាទុកអើយគ្រប់វេលាទួងម្ដាយលំបាងអើយក្រៃយ៉ាងណាសូមកូនសង្សាររួញចាកពីរួញពីគំនិតគិតពាលីជាមនុស្សល្អជាងអើយក្នុងសង្គមទឹកភ្នែកជន់ជោហោជោគភ័ង្គសូមជួយពោពាក់ចិត្តកូនខ្ញុំឲ្យកែខ្លួនបានយ៉ាងស័ក្តិសមជួបក្តីសង្កដំអើយតរៀងទៅសូមអនុមោទនីវេជ្ជាធម៌ពីរងផ្លែកល្អផ្អែមអង្ចាយដោយស្រង់យកក្លិននៃបោផាសូដោចបាំងសាយំពេលព្រឹកពីរងសាច់ធោផ្អែមមុតស្រួចក្រលួចត្រកការអានឹកត្រជាដូចបានក្រែផឹកទឹករលឹកមិនដាច់នៅសាច់ធោស្ដាយពេលវេលាមិនចាំនៅចង់ខាត់តម្រើកានីល្អ
ចង់ឲ្យលោកម្ចាស់ទេបន្តចង់ឲ្យលោកតពុំហ៊ានថាដោយពេលវេលាមានកំណត់បរមត្តតែចប់ស្ងប់អរដងចិត្តក្នុងធម៌ព្រោះករុណាព្រោះតែទេសនាគ្រានយងសូមអនុមោទនា